ើងកំពុងតែនៅលើឋានសួគ៌បកគោលើភ្នំបកគោដល់កាស៊ីណូនៅកាស៊ីណូចាស់ថ្ងៃ5ខែខែ11ឆ្នាំ2022ថត iPhone ហ្នឹងអឺសម្ញាំតិចនោះក៏យកសម្ញាំញ៉ាំហ៎ជួយដល់ខ្ញុំពីអាវ៉ាត់អូចុះ click up វិញហើយគេបុគ្គលល្អគឺឡើងលើភ្នំហើយក៏នៅតែរើសសម្ញាំយកទៅបោះចោលនៅកន្លែងដែលអត់ស្មានអ្នកថតដែរណាផតកាមេរ៉ាហ្នឹងឯងណាទម្លាក់នៅហ្នឹងអត់ទេទម្លាក់អូគាត់នេះគាត់ឃើញបុគ្គលល្អគឺយកទៅចោលនៅក្នុងធុងសម្រាមតែតល់ដៃតែម្ដងគាត់ឈ្មោះជុំឯងជានិស្សិតណាអមនុគមរូបកុលគមរូហើយគាត់ fan Eno ពួកខ្ញុំនេះគាត់នេះ fan Manda ខ្ញុំ fan David ហើយយើងរកគ្នាធម្មតាហើយមកភ័ក្រខ្ញុំតែអត់មកគឺ fan ពីស្វាត I choke ខាងនឹងទៀតនោះសម្ញាំក្រោយទៀតមកចុះទៀតហើយអាឥឡូវនេះពួកយើងត្រជាក់ខ្លាំងណាស់ដោយសារតែអាប់កំពុងតែធ្លាក់មកធ្វើឲ្យកាយារបស់យើងគឺរងាញាប់ញ័រ So here's to the journeys wherever we roam with my cat by my side I'm never alone every curve every laugh it's a magical sight on this road trip together everything feels right